ដោយសារភ្លើងឡានខ្ញុំភ្លឺណាបើភ្លើងឡានខ្ញុំអត់ភ្លឺទេចប់ទទួលថ្នាក់មែនទេណាបងប្អូនផ្លូវជាតិលេខ41ហើយយប់ម៉ោង2ជាងណាបងប្អូនវិញគោគាត់នៅកណ្ដាលផ្លូវគាត់ទីកណ្ដាលផ្លូវហ្មងឯឡានបើកកុងទ័រ100បងប្អូនឯងគិតមើល100 120ខ្ញុំគាត់ឃើញបងប្អូនថតទាំងអាចជឿតែមានយឺត120បងប្អូននឹងសំណាងឡានខ្ញុំភ្លើងភ្លឺបើសិនក្នុងករណីឡានខ្ញុំអត់ភ្លើងអត់ភ្លឺទៅទៅបាទមានទៀតអីនឹងសុខរាមផ្ញើដល់ម្ចាស់គោហ្នឹងអត់ចេះមើលគោមើលអីទេបើចាំមិនមើលបាច់ចាំឯងគោថ្នាក់ដល់គេដល់ឯងនេះតខមក